យសាក់យអ៊ុនម៉ូតូថ្មីសិនទៅមិនទិញហើយមើលដើរញ៉ែស្រីមួយជុំពីរជុំសិនអឺតាឥឡូវវត្តចតុលទៅត្មងណាមិនបាច់ខាតពេលយូរទេអើយលោកហើយលោកជិះម៉ូតូមួយថ្ងៃហើយហូតែស្រីស្អាតមួយគ្មានអីយ៉ាស់ភ្លើងស្តុបល្មមវៃអឺឈប់ភ្លើងស្តុបសិនកឡូមានពីណាឈប់មកក្រោយមកប៉ះចំស្រីស្អាតអីដឹងតែគ្រប់តាក់តែហ្មងហេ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 អឺឈប់សិនហើយមើលតែភ្លើងស្តុបមើលតែមួយថ្ងៃអត់តាន់មានស្រីស្អាតមកមួយផងចំអឺនោះនិយាយដើមទៅហើមចង្រិតមកដល់បណ្ដោយចំអូហូខំសេរីរបស់គេវាយយូឡើងកភើភើចំមើលរៀងវ៉ាវលយកប់សេរីតែហ្មងចំមើលអីគេនោះឡើងកប៊ុំប៊ុំហ្មងអាដល់កវាយអេស្អីស្អាតដោះមួកមើលហើយមានកាអីប្រោចំក្រមឆែបអឺភេទទី3ហេថៃនោះភេទទី3មិនអើយជួយមិនបានទេទៅសិនហើយភេទទី3ខ្ញុំទៅមិនរួចទេអូយទៅហើយយ៉ាត់ដួលម៉ូតូងាប់ឯងចាប់បណ្ដោយចូលឡានបណ្ដោយអូយយឈឺណាស់លោកអើយម៉ែអើយជួយពុកផង។